បាទអូខេសួស្តីបងប្អូនទាំងអស់គ្នាបាទនេះគឺជាវីដេអូស្តីពីរបៀបនៃការរកលុយជាមួយនឹង website ultravlas.com អូខេអញ្ចឹងបងប្អូនគឺនេះបាទដំបូងឡើយពេលដែលយើងចុះឈ្មោះដំបូងគឺយើងទទួលបាន3ដុល្លារហើយបន្ទាប់មកទៀតពេលដែលមានអាណាមួយចុះឈ្មោះតាម link ហ្នឹងគឺគាត់នឹងទទួលបាន3ដុល្លារដែរហើយយើងនេះយើងខ្លួនឯងនេះគឺទទួលបាន1ដុល្លារអញ្ចឹងអ្នកចូលឈ្មោះមាន3នាក់នេះអ្នកចូលឈ្មោះមាន3នាក់នេះអញ្ចឹងខ្ញុំទទួលបាន3ដុល្លារដែរលើ3ដុល្លារមុនទាំងអស់ខ្ញុំទទួលបាន6ដុល្លារណាអូខេហើយខ្ញុំទំតែបង្កើត account មិញដែរទេហ្នឹងហើយបាទអញ្ចឹងវិធីរកលុយមានច្រើននៅក្នុង website នេះមិនមែនមានតែរកមនុស្សដើម្បីទៅ sign in ហ្នឹងទេនេះយើងអាចចូលមកកន្លែងនេះយើងមើលពីការរកលុយរបស់គេហ្នឹងបាទគឺមានច្រើនវិធីមែនតើearn plus okay ប៉ុន្តែគេមានច្រើនវិធីហើយខ្ញុំក៏អត់ចេះដែរវិធីនៅក្នុងនេះអ្វីដែលខ្ញុំចេះគឺចេះតែមួយគឺយើងរកមនុស្សឲ្យទៅចូលទៅ sign in account នៅក្នុងហ្នឹងណាបាទ okay អញ្ចឹងវិធីយើងអាចរកលុយបានគឺបងប្អូនទៅ copy អាហ្នឹងមកបាទ copy អាហ្នឹងមក copy អញ្ចឹងមកហើយពួកអីកាលណាបើបងប្អូន copy អាហ្នឹងគឺនេះវាមាន ID របស់យើងបើវាមាន ID របស់យើងអញ្ចឹងបើខុស ID មានន័យយើងក៏បានលុយតែអញ្ចឹងយើង copy ប៉ុណ្ណឹងមកបន្តមកទៀតប្រព័ន្ធដែលអាចផ្សព្វផ្សាយបាននេះគេថា how do I promote my referral link មានន័យថាតើយើងអាចរកចំនួនមនុស្សដែលចូលទៅចុះឈ្មោះនឹងតាមរយៈអ្វីខ្លះអញ្ចឹងគេដាក់ក្នុងនេះមានច្រើនមានដូចជា blog តាមរយៈការ comment តាមរយៈ chat តាមរយៈ chat room chat ជាក្រុមហើយ chat ជាច្រើនមានន័យ chat ម្នាក់ឯង chat តែគេអញ្ចឹងទៅហើយមានតាមរយៈ Facebook page group Twitter ស្អីស្អីទៀតជាច្រើនណាដែលបងប្អូនអាចនិយាយរួមឲ្យតែយើង copy link ទៅឲ្យគេបងប្អូនមិនចាំខ្វល់អីទេអញ្ចឹងយើង copy link នឹងហើយយើងចូលមកកាន់ Facebook មកបងប្អូនទៅសេដូចខ្ញុំនេះទេដាក់ថាអីគេរកលុយបានពិតជាមួយនឹង website ultravlas.com ហ្នឹងហើយបងប្អូនអាចរកលុយបានពីមួយថ្ងៃពីប្រហែលទៅយើងបញ្ជាក់ប្រាប់គេតាមហ្នឹងទៅបន្តមកទៀតបងប្អូនអាចបង្កើតវីដេអូមួយស្ដីពីរបៀបនៃការបង្កើត account ហ្នឹងមកដល់គេមើលព្រោះអីបើសិនជាអត់ដាក់គេអត់ចេះទេហើយវីដេអូទី2តទៅនឹងរបៀបរកលុយមានន័យថាដូចរបៀបរកលុយហ្នឹងដូចខ្ញុំអញ្ចឹងណាខ្ញុំប្រាប់បងប្អូនឲ្យរកលុយមិនឲ្យ share ទៅណាទៅណាអញ្ចឹងទៅហើយបន្តមកទៀតបងប្អូនទៅ share អញ្ចឹងហើយបងប្អូនអាចផុសនៅក្នុង Facebook បងប្អូនក៏បានផុសទៅក្នុង Facebook ក្រុមក៏បានហើយផុសនៅក្នុងក្រុមរកលុយផ្សេងផ្សេងទៀតក៏បានដូចក្រុម YouTube ក្រុម AdMob ក្រុម Stand Article អីអញ្ចឹងទៀតទៅដើម្បីឲ្យគេយើងធ្វើមិនឲ្យតែគេនឹងចុះឈ្មោះតាមរយៈ link របស់យើងហ្នឹងហើយបងប្អូនកុំភ្លេចបងប្អូនដាក់ថាយើងបង្ហាញវីដេអូពីរបៀបរកលុយនឹងហើយបងប្អូនកុំភ្លេច copy link ខ្លួនឯងអា link មិញនេះ link នេះ link ហ្នឹងឲ្យគេចុះឈ្មោះតាម link ហ្នឹងផងបើមិនតែគេអត់ចុះឈ្មោះតាម link ហ្នឹងយើងក៏អត់បានលុយដែរអាហ្នឹងគឺវាតម្រូវឲ្យអញ្ចឹងណាបាទអូខេអញ្ចឹងវីដេអូនេះសូមបញ្ចប់ហើយតទៅជាមួយនឹងការចុះឈ្មោះការរកលុយម៉ាស់បាទហើយខ្ញុំនឹង update បន្តតទៅជាមួយនឹងការរបៀបបើកលុយក៏ដូចជារបៀប set up account មានន័យថាដាក់ឲ្យបើកលុយតាមណាតាមណាអញ្ចឹងអ្វីដែលសំខាន់បងប្អូនជួយ subscribe នៅ channel នេះមួយផងដើម្បីខ្ញុំ update វីដេអូទៅបងប្អូនបានឆាប់ឃើញអញ្ចឹងបងប្អូនចុច subscribe ហើយចុចរូបកណ្ដឹងផងណាអូខេហើយហ្នឹងហើយអរគុណច្រើនចំពោះការតាមដានទស្សនាវីដេអូមួយនេះ